ជំរាបសួរបងប្អូនទាំងអស់គ្នានិងបងប្អូនតើបងប្អូនសុខសប្បាយជាទេថ្ងៃនេះផងដែរអ្នកគ្រូបានធ្វើវីដេអូនេះឡើងដើម្បីជួយដល់បងប្អូនក្នុងការធ្វើ activity របស់បងប្អូនតើបងប្អូនមានការពិបាកក្នុងការធ្វើ activity ដែរទេteacher Joe and teacher Courtney គាត់បានផ្ញើកាយវិភាគចូលទៅក្នុង seesaw អញ្ចឹងបងប្អូនអាចធ្វើកាយវិភាគធ្វើ activity របស់បងប្អូនទៅតាមកាយវិភាគហ្នឹងទៅតាមកាយវិភាគរបស់បងប្អូនអញ្ចឹង activity របស់បងប្អូនគឺមានពេលតាំងតែមួយសប្តាហ៍ទេប៉ុន្តែមិនមែនអ្នកគ្រូនិយាយអញ្ចឹងឲ្យបងប្អូនធ្វើវាក្នុងមួយថ្ងៃឲ្យទេគឺអ្នកគ្រូចង់ឲ្យបងប្អូនចំណាយពេលវេលាក្នុងមួយថ្ងៃ30នាទីបងប្អូនអាចធ្វើវាពេលព្រឹកក៏បានក៏ពេលថ្ងៃក៏បានហើយបើសិនជាសម្រាប់ activity ដែលបងប្អូនមិនសូវចូលបងប្អូនអាចទៅសួរប៉ាម៉ាក់ប៉ាម៉ាក់នឹងអាចជួយដល់បងប្អូនបានតែបើសិនជាក្នុងករណីប៉ាម៉ាក់គាត់មិនសូវជាយល់នៅ activity ទាំងនោះទេប៉ាម៉ាក់អាចទៅសេជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសផ្ញើចូលមកក្នុង seesaw នោះ teacher អ្នក teacher Courtney and teacher Joe and អ្នកគ្រូទាំងអស់គ្នាអាចជួយដល់បងប្អូនវិញបានជាចុងក្រោយអ្នកគ្រូសូមជូនពរដល់បើសិនតែបងប្អូន level ឧទាហរណ៍ថាបងប្អូន level ថ្ងៃច័ន្ទអញ្ចឹងបងប្អូនអាចធ្វើបាននៅក្នុងថ្ងៃអង្គារក្នុងពេលតែមួយថ្ងៃអង្គារឬថ្ងៃច័ន្ទយើងអាចធ្វើជាមួយគ្នាក្នុងពេលតែមួយអូខេជាចុងក្រោយអ្នកគ្រូសូមជូនពរដល់ប៉ាម៉ាក់និងបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយជាពិសេសសូមឲ្យបងប្អូននៅផ្ទះថែរក្សាខ្លួននិងធ្វើអនាម័យជារៀងរាល់ថ្ងៃហើយអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាពួកយើងនឹងឆាប់បានជួបគ្នាវិញនៅក្នុងសាលារៀនយេបាយបាយ